ដកស្រង់ចេញពីសិភៅជាអ្នកធ្វើការរបស់អ្នកនិពន្ធរតនាថយក្រោយដើម្បីទៅមុខការងារដំបូងអាចមិនមែនជាការងារដែលអ្នកប្រាថ្នាតែការងារដំបូងគឺជាច្រកទ្វារតែមួយនាំអ្នកទៅរកការងារដែលអ្នកប្រាថ្នាបានការចាប់ផ្ដើមការងារដំបូងបើអ្នកជាមនុស្សមានសំណាងអ្នកនឹងបានចាប់ផ្ដើមដើរលើវិថីទៅកាន់ក្តីស្រមៃតាមរយៈការងារដំបូងនោះតាំងពីកម្មចិនដើរទី1តែម្ដងប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាចេះតែមានសំណាងអាចទទួលបានរឿងល្អល្អបែបនោះទេនៅពេលដែលការងារដំបូងមិនមែនជាវិថីនៃគោលដៅដែលអ្នកចង់ទៅពេលវេលាណាមួយមកដល់អ្នកត្រូវតែធ្វើការសម្រេចចិត្តតើគួរចាក់ចេញឬបន្តប្រសិនបើអ្នកកំពុងស្ថិតនៅក្នុងស្ថានភាពមួយនេះខ្ញុំសូមឲ្យអ្នកអានឧទាហរណ៍ខាងក្រោមនេះសិនមុននឹងធ្វើការសម្រេចចិត្តកាលពីពេលដែលត្រៀមខ្លួនចូលរៀនមហាវិទ្យាល័យអ្នកបានស្វែងរកខ្លួនឯងម្ដងរួចមកហើយព្រោះតែអ្នកដឹងថាខ្លួនឯងមានទំនោរទៅលើជំនាញពលមានវិជ្ជាអ្នកក៏សម្រេចចិត្តចាប់យកជំនាញមួយនេះមកសិក្សាជានិស្សិតមហាវិទ្យាល័យត្រឹមឆ្នាំទី1ទី2វាមិនងាយនោះទេសម្រាប់អ្នកក្នុងការស្វែងរកការងារធ្វើហើយឲ្យត្រូវនឹងជំនាញដែលខ្លួនកំពុងរៀនទៀតនោះវាពិតជាកម្រដូច្នេះសម្រាប់មនុស្សដែលត្រូវការការងារជំហានដំបូងត្រូវតែបង្ខំចិត្តទទួលយកការងារណាដែលខ្លួនអាចប្រឡងជាប់សិនចំពោះអ្នកដែលព្រមធ្វើការដោយវាមិនមែនជាការងាររបស់គាត់ព្រោះគាត់មើលឃើញផលប្រយោជន៍ខ្លះៗពីការងារនោះគឺដើម្បីទទួលបានបទពិសោធន៍ការងារដើម្បីឈានជើងប្រឡូកចូលទៅក្នុងសង្គមមនុស្សចាស់ឬបើកទំព័រថ្មីឲ្យជីវិតដើម្បីប្រាក់ខែដោះស្រាយជីវភាពនៅពេលដែលទទួលបានឱកាសការងារហើយសម្រាប់មនុស្សមួយចំនួនព្រោះតែគាត់មានភាពឆ្លាតវៃពូកែបត់បែនតាមកលៈទេសៈការងារក្រោយទទួលបានការងារដំបូងមិនយូរប៉ុន្មានគាត់ក៏មានឱកាសបានឡើងតំណែងនិងប្រាក់ខែជាបន្តបន្ទាប់គិតមួយផ្លែតអ្នកប្រហែលយល់ថាគាត់កំពុងតែទទួលបានជោគជ័យមែនគាត់ពិតជាជោគជ័យលើវិថីការងារពិតមែននេះបានឡើងប្រាក់ខែនិងឡើងតំណែងគឺមានន័យថាការងាររបស់គាត់កំពុងទទួលបានជោគជ័យហើយតែបើគិតឲ្យម៉ត់ចត់តែគាត់កំពុងតែបានជោគជ័យលើវិថីដើរទៅរកក្តីស្រមៃរបស់គាត់ឬទេរំលឹកឡើងវិញគាត់ជានិស្សិតផ្នែកពលមានវិជ្ជាឆ្នាំទី1ឬឆ្នាំទី2បានដាក់ពាក្យជាប់បម្រើការងារនៅក្នុងស្ថាប័នមួយក្រោមផ្នែករដ្ឋបាលនិងធនធានមនុស្សការងាររបស់គាត់ចាប់ផ្ដើមពីបុគ្គលិករត់ឯកសារបន្ទាប់មកក៏មានការឡើងតំណែងលើកទី1ខ្លះជាអ្នកគ្រប់គ្រងឯកសារទូទៅបន្ទាប់មកក៏ខ្លាចជាអ្នកសរសេរកិច្ចសន្យានិងច្បាប់ទូទៅឲ្យស្ថាប័នមួយនោះតាមការរៀបរាប់គាត់គួរតែជាបុគ្គលិកដែលមានសមត្ថភាពខ្លាំងម្នាក់ប៉ះសិនបើគាត់នៅតែរក្សាភាពខ្លាំងនេះឲ្យស្ថិតស្ថេរមិនយូរមិនឆាប់គាត់គង់តែបានប្រងតំណែងជាប្រធាននៅក្នុងផ្នែករដ្ឋបាលនិងធនធានមនុស្សនេះមិនខានតែខ្ញុំសូមរំលឹកមកវិញគាត់ពេលនេះគឺជានិស្សិតផ្នែកពលមានវិជ្ជានៅឡើយតែពេលនេះការងារទៅមុខហើយសួរថាតើគាត់គួរតែនៅបន្តរៀនផ្នែកពលមានវិជ្ជាដើម្បីអ្វីទៀតរៀនគ្រាន់តែដើម្បីឲ្យចំឬរៀនដើម្បីទៅធ្វើជាអ្នកជំនាញផ្នែកពលមានវិជ្ជាតាមក្តីស្រមៃរបស់គាត់នៅពេលដែលអ្នកកំពុងតែឈរលើផ្លូវបំបែកអ្នកត្រូវតែគិតឲ្យបានម៉ត់ចត់មុនធ្វើការសម្រេចចិត្តសាក់គិតប្រសិនបើអ្នកកំពុងស្ថិតនៅក្នុងស្ថានភាពមួយនេះតើអ្នកនឹងសម្រេចចិត្តដាស់លើផ្លូវមួយណាចូលធ្វើការគិតដោយស្មោះត្រង់ដើម្បីខ្លួនឯងសាកគិតរកចម្លើយរបស់អ្នកព្រមទាំងហេតុផលជាអំណាចអំណាងផងបន្ទាប់មកចាំអានចម្លើយខាងក្រោមរបស់ខ្ញុំខ្ញុំលើកយកការសម្រេចចិត្ត3ផ្លូវមកបកស្រាយទី1ការដើរលើផ្លូវទាំង2រូបគ្នាតែម្ដងមនុស្សដែលខ្ញុំស្គាល់ភាគច្រើនគឺតែងធ្វើដូច្នេះការងារកំពុងតែទទួលបានជោគជ័យមិនមាននរណាចង់បោះបង់ជោគជ័យរបស់ខ្លួនឯងនោះទេមនុស្សខ្លាចបំផុតគឺធ្វើការសម្រេចចិត្តខុសព្រោះតែយ៉ាងនេះហើយប្រសិនបើអាចដើរលើផ្លូវ
2ក្នុងពេលតែ1ចាំបាច់ត្រូវតែជ្រើសគាត់សម្រេចចិត្តបន្តការងារជោគជ័យរបស់គាត់ហើយខំធ្វើការនោះឲ្យកាន់តែល្អដើម្បីទទួលបានឱកាសឡើងតំណែងនិងប្រាក់ខែជាបន្តបន្ទាប់រីឯការសិក្សាជំនាញដែលគាត់ចូលចិត្តវិញនោះគាត់ក៏នៅតែមិនបោះបង់ចោលដូចគ្នាព្រោះតែបែបនេះទើបមានប្រធានផ្នែកធនធានមនុស្សមិនតិចអ្នកដែលកាន់សញ្ញាបត្របរិញ្ញាបត្រពលមេនវិជ្ជាហើយក៏មានប្រធានផ្នែកផ្សេងៗទៀតដែលកាន់សញ្ញាបត្រខុសពីតំណែងការងារបច្ចុប្បន្នរបស់ខ្លួនផងដែរការដែលបន្តដើរលើផ្លូវមួយនេះវាអាចឲ្យអ្នកជួបនៅផលវិបាកខ្លះៗដូចជាអ្នកអាចបាត់បង់ភាពជាខ្លួនឯងនៅចំណុចខ្លះៗអ្នកអាចបាត់ឱកាសដើរទៅមុខឲ្យបានលឿននិងប្រកបដោយគុណភាពហេតុអ្វីទើបខ្ញុំហ៊ាននិយាយដូច្នេះព្រោះបើពេលនេះអ្នកកំពុងធ្វើការនៅក្នុងផ្នែករដ្ឋបាលថ្មីបើអ្នកមានបទពិសោធន៍ជាក់ស្ដែងច្រើនឆ្នាំក៏ពិតមែនតែអ្នកមិនមានចំណេះដឹងច្បាស់លាស់ដែលជាស្នូលនៃមូលដ្ឋានគ្រឹះនោះទេយោងទៅតាមលទ្ធភាពដែលអាចធ្វើទៅបានរបស់អ្នកក្នុងពេលបច្ចុប្បន្ននេះអ្នកប្រហែលជាអាចធ្វើត្រឹមប្រធានផ្នែករដ្ឋបាលក្នុងស្ថាប័នមួយនេះឬស្ថាប័នធម្មតាផ្សេងទៀតដែលគ្រាន់តែមានតម្រូវការប្រធានផ្នែករដ្ឋបាលម្នាក់មានកម្រិតចំណេះវិជ្ជាផ្នែកនេះល្មមល្មមតែប៉ុណ្ណោះគិតដល់ពេលដែលអ្នកចេញទៅសង្គមខាងក្រៅធ្វើទំនាក់ទំនងនឹងក្រុមប្រធានផ្នែករដ្ឋបាលដែលមកពីស្ថាប័នផ្សេងៗបើប្រៀបធៀបទាំងកម្រិតចំណេះដឹងនិងភាពស្តង់ដាររបស់អ្នកអ្នកមិនអាចប្រៀបស្មើទៅនឹងប្រធានផ្នែករដ្ឋបាលដែលបញ្ចប់ការសិក្សាត្រូវជំនាញផងនិងបទពិសោធន៍នៃការអនុវត្តជាក់ស្ដែងផងនោះបានទេបរិយាកាសបែបនោះវាធ្វើឲ្យអ្នកបាត់បង់ទំនុកចិត្តមិនក្លាហានក្នុងការចង់បង្ហាញការយល់ដឹងរបស់ខ្លួនឬឱកាសបានបង្ហាញជោគជ័យនិងបទពិសោធន៍អ្វីមួយជាដុំកំភួនដើម្បីឲ្យមនុស្សទាំងនោះឡើយក្រៅពីត្រឹមតែអង្គុយឬឈរស្ដាប់ដើម្បីក្រេបចុកចំណេះដឹងបន្តិចបន្តួចពីពួកគេទៅវិញព្រោះអ្នកមិនមានលទ្ធភាពឲ្យគេជឿថាការសិក្សាចាប់ជំនាញពលមេនវិជ្ជាតែមួយមុខមានឥទ្ធិពលជួយឲ្យកិច្ចការគ្រប់គ្រងធនធានមនុស្សបានដើរទៅលឿនដែលមានគុណភាពនិងភាពស្តង់ដារនោះឡើយជោគជ័យដែលអ្នកក្រងតំណែងជាប្រធានផ្នែកមួយនេះគឺព្រោះតែការយល់ដឹងខ្លះៗបូករួមនឹងការប៉ិនប្រសប់ដែលមាននៅក្នុងខ្លួនរបស់អ្នកប៉ុណ្ណោះមួយវិញទៀតសញ្ញាបត្រពលមេនវិជ្ជាដែលអ្នកទទួលបានក៏មិនអាចជួយអ្នកឲ្យធ្វើកិច្ចការផ្នែកពលមេនបានដោយជំនាញឬគុណភាពដោយអ្នកផ្សេងដែលបានទទួលការសិក្សាអប់រំនៅសាលាផងនិងអនុវត្តផ្ទាល់នៅកន្លែងធ្វើការផងនៅពេលតែមួយនោះឡើយដូច្នេះខ្ញុំគិតថាការដែលខំរៀនផងធ្វើការផងនៅលើជំនាញមិនដូចគ្នាក្នុងពេលតែមួយវាធ្វើឲ្យអ្នកអាចឡើងទៅទីខ្ពស់បានតែនៅតែក្នុងតែកម្ពស់មួយដែលមានកម្រិតកំណត់ដោយថ្នាក់លើរបស់អ្នកតែប៉ុណ្ណោះវានឹងមិនងាយស្រួលឲ្យអ្នកធ្វើការលោតផ្លោះបានខ្ពស់ទៅតាមក្តីស្រមៃរបស់អ្នកឡើយណាមួយការដើរលើវិថី2ក្នុងពេលតែមួយយោងតាមកលៈទេសៈបែបនេះអ្នកប្រហែលជាកំពុងតែបាត់បង់ក្តីស្រមៃឬបង្កើតក្តីស្រមៃថ្មីទៀតបាត់ទៅហើយទី2បដូរជំនាញសិក្សាដើម្បីការងារបើការងារសប្តាហ៍នេះក៏ល្អហើយមើលទៅអ្នកដូចជាកំពុងនៅលើវិថីមួយដែលអាចនាំខ្លួនឯងឆ្ពោះទៅរកជោគជ័យជាបន្តបន្ទាប់វាប្រហែលក្តីស្រមៃដែលចង់ធ្វើជាអ្វីផ្សេងពីមុនមកនោះគ្រាន់តែជាអារម្មណ៍រវើរវាយមួយគ្រាតែប៉ុណ្ណោះប្រសិនបើអ្នកមានការយល់ឃើញបែបនេះមែននោះអ្នកអាចសម្រេចចិត្តបោះបង់ចោលការសិក្សាជំនាញដែលអ្នកធ្លាប់ស្រឡាញ់ហើយចាប់ផ្ដើមសិក្សាជំនាញថ្មីមួយទៀតដែលវាត្រូវនឹងតម្រូវការការងារបច្ចុប្បន្នរបស់អ្នកដើម្បីជួយឲ្យការងាររបស់អ្នកកាន់តែមានគុណភាពក៏ជួយឲ្យអ្នកអាចបោះជំហានទៅមុខបានធ្ងន់និងកាន់តែលឿនការយល់ឃើញបែបនេះអាចនិយាយបានថាអ្នកជាមនុស្សម៉ត់ចត់
អ្នកចេះយល់ឃើញថាការទម្លាក់មួយទុកមួយគឺជារឿងសំខាន់ក្នុងការរក្សាលំនឹងនិងពង្រឹងគុណភាពសមត្ថភាពការងារក្នុងខណៈដែលអ្នកនៅមានបទពិសោធន៍ក្មេងខ្ចីនៅឡើយចំពោះទាំងការសិក្សាជោគជំនាញនិងការងារដូច្នេះបើចង់ច្បាស់លាស់គឺត្រូវតែធ្វើការថ្លឹងថ្លែងឲ្យបានច្បាស់លាស់មុនធ្វើការសម្រេចចិត្តអ្នកមិនទាន់រៀនចប់មហាវិទ្យាល័យនៅឡើយទេការងាររបស់អ្នកក៏ដូចគ្នាបើទោះជាអ្នកបានឡើងតំណែងតែតំណែងមួយនោះក៏មិនទាន់ទៅដល់ចំណុចកំពូលដែលអ្នកចង់ទៅនោះដែរកុំភ្លេចខ្លួនឲ្យសោះកុំគិតថាអ្នកគ្រាន់បើព្រោះតែអ្នកអាចមកដល់ចំណុចនេះបានឬអាចដើរលឿនបើទោះជាបាត់ពិសោធន៍នៅក្មេងខ្ចីកុំទាន់គិតថាអ្នកមានសមត្ថភាពបរិបូរវាប្រហែលមកពីគ្រាន់តែអ្នកមានសំណាងតែប៉ុណ្ណោះបើអ្នកនៅតែបន្តកាន់ការងារនេះថ្ងៃអនាគតទៅមុខទៀតអ្នកអាចនឹងជួបគូប្រកួតប្រជែងខ្លាំងខ្លាំងជាងបច្ចុប្បន្នសំណាងអាចនឹងមិននៅជារបស់អ្នករហូតទេពេលនោះអ្នកនឹងអាចមើលឃើញសមត្ថភាពពិតរបស់ខ្លួនជាមិនខានដូច្នេះបើអ្នកមិនខំវឹកហាត់ពង្រឹងខ្លួនឯងពីពេលនេះទៅទេភាពប្រហោងក្នុងនឹងធ្វើឲ្យអ្នកចាញ់ប្រសិនបើអ្នកនឹងសម្រេចចិត្តបោះបង់ការសិក្សាជំនាញដែលអ្នកធ្លាប់ស្រឡាញ់ដើម្បីទៅចាប់ផ្ដើមសិក្សាជំនាញថ្មីមួយទៀតដែលវានឹងមានប្រយោជន៍ច្រើនដល់ការងារបច្ចុប្បន្នរបស់អ្នកខ្ញុំក៏សូមដាស់តឿនអ្នកថាសូមឲ្យអ្នកច្បាស់លាស់នឹងបេះដូងខ្លួនឯងសិនតើអ្នកពិតជាស្រឡាញ់នឹងចង់រក្សាការងារបច្ចុប្បន្ននេះរហូតទេការសួរបែបនេះវាប្រៀបដូចជាការស្ដាប់លោកអាចារ្យកំពុងសួរបញ្ជាក់ពីទឹកចិត្តរបស់អ្នកនៅក្នុងព្រះវិហារនៅពេលដែលអ្នកកំពុងឈរទៅមុខមនុស្សម្នាក់ដែលអ្នកនឹងព្រមទទួលគេជាគូប្រចាំជីវិតមិនថាគាត់មានជំងឺឈឺថ្កាត់បែបណាទៅថ្ងៃមុខតើអ្នកនឹងនៅតែព្រមស្រឡាញ់មើលថែគាត់មួយជីវិតទេអ្នកប្រហែលគ្រាន់តែឆ្លើយថាព្រមដើម្បីឲ្យកម្មពិធីបានបញ្ចប់ទៅដោយរលូនពេលវេលាកន្លងទៅបើអ្នកមិនចោះសម្រងនឹងគាត់ម្នាក់នោះវាមិនពិបាកអ្វីដោយគ្រាន់តែធ្វើការលែងលះថ្ងៃនេះខ្ញុំមិននិយាយពីផលវិបាកក្រោយការលែងលះរបស់គូស្វាមីភរិយាទេតែខ្ញុំឲ្យអ្នកគិតដល់ផលវិបាកបន្ទាប់ពីការលែងលះជាមួយការងាររាប់ឆ្នាំរបស់អ្នកវិញនៅពេលដែលអ្នកបានបោះបង់ចោលបេះដូងរបស់អ្នកទៅរៀបការជាមួយការងារមួយនោះតើអ្នកមានបានតាំងចិត្តហើយឬនៅឬគ្រាន់តែចង់ឈោងចាប់ចោកឱកាសពេលដែលការងារនោះផ្ដល់លាភសំណាងឲ្យអ្នកតែប៉ុណ្្នឹងទេចុះប្រសិនបើថ្ងៃក្រោយជោគជ័យទាំងឡាយដែលបានមកពីការងារមួយនោះនៅតែមិនអាចឲ្យអ្នកស្កប់ស្កល់ចិត្តឬការងារមួយនោះស្រាប់តែលែងផ្ដល់លាភសក្ការៈឲ្យអ្នកទៀតអស់ក្តីសង្ឃឹមនឹងគ្នាចង់ធ្វើការលែងលះជាមួយការងារមួយនោះតើអ្នកអាចទី10 20ឆ្នាំកន្លងទៅហើយអ្នកស្រាប់តែមិនអស់ចិត្តដែលមិនបានធ្វើតាមបេះដូងព្រោះវក់វែងនឹងលាភសក្ការៈថ្ងៃនេះអ្នកចង់ត្រឡប់ក្រោយចាប់ផ្ដើមជាថ្មីអ្នកចំណាយពេលវេលាដាក់ខុសចង្វាក់បេះដូង10 20ឆ្នាំទៅហើយតែអាចត្រឡប់មកធ្វើជានិស្សិតបរិញ្ញាឆ្នាំទី1ហើយចាប់ផ្ដើមធ្វើការលើជំនាញដែលអ្នកស្រឡាញ់លើកម្មចិនដើរទី1វិញបានដែរឬទេខ្ញុំមិនគិតថាអ្នកនឹងព្រមទទួលយកប្រាក់ខែដូចក្មេងដែលចេញពីសាលារៀននោះទេហើយខ្ញុំក៏មិនគិតថាអាយុរបស់អ្នកអាចនៅសល់ឱកាសទទួលការងារក្មេងខ្ចីនោះទៀតដែរធ្វើបែបនេះមិនបានតែអ្នកនៅតែមិនអាចបំភ្លេចក្តីស្រមៃពីក្មេងវ័យរបស់អ្នកតែអ្នកនឹងមានវិបដិសារីទីតែអ្នកគិតថានឹងផ្ទេរក្តីស្រមៃនោះឲ្យទៅចំនួនក្រោយរបស់អ្នកឬទេកុំអីគិតដល់ការដំបូងដែលអ្នកខំជំនះជាមួយអ្នកផ្ទះរបស់អ្នកដើម្បីដើរទៅរកក្តីស្រមៃរបស់ខ្លួនឯងតើអ្នកបានជួបការលំបាកអ្វីខ្លះទៅរកក្តីស្រមៃរបស់អ្នកមិនបានមិនមែនជាកំហុសរបស់ចំនួនក្រោយរបស់អ្នកឡើយវាមិនមានហេតុផលអ្វីសោះដែលត្រូវឲ្យពួកគេមកទទួលភារៈនេះជំនួសអ្នកសរុបមកវិញ
កំព្រោះតែលៀបសការៈការងារបណ្ដោយចិត្តលោភឲ្យពងវែងក្តីស្រមៃប្រាប់អ្នកទៅចុះការងារណាបែបណាក៏អាចផ្ដល់សំណាងឲ្យអ្នកបានដូចគ្នាវាគ្រាន់តែសំណាងនោះមកជឿតឬលឿនតិចឬច្រើនតែប៉ុណ្ណោះយ៉ាងណាមិញដល់ពេលដល់វេលាសំណាងទាំងនោះវានឹងបដូរវាក់ខ្លាយទៅជាកម្មសិទ្ធិរបស់អ្នកផ្សេងជាបន្តបន្ទាប់ដូច្នេះអ្នកពំគូបោះបង់ចោលក្តីស្រមៃឬបេះដូងដើម្បីតែលៀបសក្ការៈបន្តិចបន្តួចនោះឡើយត្រូវចាំបើអ្នកហ៊ានឈានជើងឡើងកម្មជណ្ដើរអ្នកនឹងបានឡើងទីខ្ពស់តែបានឃើញទេសភាពនាទីខ្ពស់ពីជ្រុងមួយណានោះវាអាស្រ័យលើការជ្រើសរើសកម្មជណ្ដើរដើម្បីឡើងទៅមើលពីតែប៉ុណ្ណឹងពេលខ្លះអ្នកអាចជ្រើសរើសកម្មចន្ទដែរខុសពេលឡើងទៅបាន2-3កម្មទើបអ្នកដឹងថានោះមិនមែនជាកម្មចន្ទដែរដែលអ្នកចង់ឡើងនោះទេដូចនេះវាតម្រូវឲ្យអ្នកត្រូវតែដើរចុះកម្មចន្ទដែរមួយនោះត្រឡប់មកកម្មក្រោមវិញហើយទៅឡើងកម្មចន្ទដែរថ្មីមួយទៀតសាជាថ្មីដូចជាការបដូរជំនាញសិក្សាទៅសិក្សាជំនាញថ្មីវាក៏ជាការចុះកម្មចន្ទដែរឬហៅថាដើរថយក្រោយបើអ្នកពិតជាច្បាស់លាស់ក្នុងចិត្តហើយថាបេះដូងរបស់អ្នកពិតជាស្រឡាញ់ត្រូវការការងារមួយនោះមែនចំណែកឯការចាប់ជោគជំនាញសិក្សាកាលពីដំបូងនោះវាគ្រាន់តែជាការសម្រេចចិត្តខុសមួយពេលប៉ុណ្ណោះអ្នកបកក្រោយបដូរការសិក្សាដើម្បីការងារចុះតែកុំបើអ្នកបដូរការសិក្សាព្រោះតែឱកាសការងារសូមស្រមៃដល់រឿងកំប្លែងជីវិតមួយទៅចុះអ្នកបានសម្រេចចិត្តបោះបង់ការសិក្សាផ្នែកពលមេនវិជ្ជាទៅចាប់ជោគជំនាញថ្មីផ្នែករដ្ឋបាលដើម្បីពង្រឹងនិងនាំឱកាសអ្នកទៅរកតំណែងជាប្រធានផ្នែករដ្ឋបាលនិងធនធានមនុស្សដែលមានគុណភាពស្រាប់តែថ្នាក់លើរបស់អ្នកចាប់អារម្មណ៍ថាអ្នកមានជំនាញពិសេសមួយទៀតដែលអាចធ្វើជាប្រធានគ្រប់គ្រងផ្នែកលក់បានគាត់ជល់ថាអ្នកនឹងធ្វើការជាប្រធានគ្រប់គ្រងផ្នែកលក់បានល្អជាងផ្នែករដ្ឋបាលនេះទៅទៀតហើយគាត់បានបញ្ចុះបញ្ចោឲ្យអ្នកផ្លាស់ប្ដូរការទទួលបន្ទុកការងារតែអ្នកនឹងធ្វើយ៉ាងណាអ្នកប្រហែលត្រូវបោះបង់ចោលការសិក្សាជំនាញរដ្ឋបាលហើយទៅចាប់ផ្ដើមសិក្សាពីជំនាញទីផ្សារវិញម្ដងអ្នកត្រូវតែបត់បែនការសិក្សាតាមកលៈទេសៈឱកាសការងារបន្តអ្នកប្រហែលជាពូកែណាស់ដែលអាចបត់បែនគ្រប់ឋានកាមានសមត្ថភាពធ្វើការបានច្រើនផ្នែកតែគិតបន្តិចបើសិនជាអ្នកអាចធ្វើបានគ្រប់យ៉ាងដូចនេះហើយតើអ្នកនៅចង់បន្តការសិក្សាទៀតទេវាប្រហែលជាអត់ទេអ្នកប្រហែលជាលែងខ្វល់ខ្វាយឬក៏នៅតែបន្តរៀនជំនាញផ្នែករដ្ឋបាលនោះឲ្យតែបានចប់ឲ្យបានសញ្ញាបត្រមួយនឹងតែប៉ុណ្្នឹងរីឯការងារជាប្រធានផ្នែកលក់ដែលថ្នាក់លើពោថាស័កសមក៏មិនដឹងថាសមមែនឬគ្រាន់តែជាការលើកបន្ទប់ដាក់បណ្ដោះអាសន្នផងសូមរំលឹកម្ដងទៀតថាសំណាងវាមិនអាចជាកម្មសិទ្ធិរបស់អ្នករហូតទេនៅពេលដែលភ្ជុះភ្លៀងមកដល់បើអ្នកមិនមានការសិក្សាច្បាស់លាស់មិនមានមូលដ្ឋានគ្រឹះរឹងមាំអ្នកមិនអាចឈរជើងនិងថ្កល់លើផ្នែកណាមួយបានទាំងអស់ដូច្នេះចូលធ្វើការសម្រេចចិត្តឲ្យបានច្បាស់លាស់មុនធ្វើការប្រើចុតសាសទម្លាក់មួយចាប់មួយការងារឬការសិក្សាមួយណាបកក្រោយមិនសំខាន់ដែលសំខាន់មួយណាជាបេះដូងបើអ្នករកបេះដូងខ្លួនឯងមិនឃើញបើទោះជាអ្នកទទួលបានជោគជ័យក្នុងការងារអ្នកក៏នៅតែមិនអស់ចិត្តដដែលព្រោះតែដូច្នេះហើយទើបប្រពៃណីបង្ខំកូនចៅចំនួនក្រោយឬមនុស្សជាទីស្រឡាញ់របស់ខ្លួនឲ្យចាប់ជោគជំនាញដែលខ្លួនស្រឡាញ់នៅតែមានទង្វើបែបនេះវាដូចជាការស្នងអារម្មណ៍សោកស្ដាយបេះដូងខ្លួនឯងពីមនុស្សមួយចំនួនទៅមួយចំនួនទៀតមកដល់សម័យនេះទៅហើយប្រសិនបើអញជើងគួរកាត់បន្ថយការរស់នៅលក្ខភាពសោកស្ដាយនេះតាមដែលអាចធ្វើទៅបានកុំព្រមឲ្យនរណាបង្ខំអ្នកហើយក៏កុំព្រមឲ្យខ្លួនឯងបង្ខំខ្លួនឯងក្តីសុខរបស់មនុស្សគឺបានទៅដល់ក្តីស្រមៃមិនមែនជាការជោគជ័យមួយគ្រាមួយគ្រានោះទេបីបដូរការងារការបដូរការងារក៏ជាវិធីចាប់មួយទម្លាក់មួយដើម្បីពង្រឹងសមត្ថភាព
ដូចផ្លូវទី2ដែរតែវាអស្ចារ្យជាងផ្លូវទី2ឆ្ងាយហើយអ្វីខ្ញុំហ៊ាននិយាយដូច្នេះព្រោះនៅក្នុងកលតិសៈមួយនេះបានបង្ហាញឲ្យឃើញថាអ្នកជាមនុស្សដែលច្បាស់លាស់ក្នុងការសម្រេចចិត្តតាំងពីដំបូងអ្នកមិនលងនៅក្នុងសំណាងតែជឿទៅលើសមត្ថភាពនិងភាពច្បាស់លាស់ប្រកបប្រជាក្នុងការកំណត់ដំណើរជីវិតរបស់ខ្លួនឯងពាក្យនេះខ្ញុំសូមសរសើរតែចំពោះអ្នកដែលបានជ្រើសរើសយកជំនាញសិក្សាដែលគាត់ស្រឡាញ់តាំងពីគាត់ទើបត្រៀមខ្លួនចូលរៀនសាកលវិទ្យាល័យហើយព្រមដាក់ខ្លួនទទួលយកការងារដំបូងក្នុងគោលបំណងដើម្បីតែរៀនធ្វើការជោគបတ်ពិសោធន៍និងទទួលកម្រៃផ្គត់ផ្គង់ការសិក្សាលើជំនាញដែលគាត់ស្រឡាញ់ប៉ុណ្ណោះមនុស្សឆ្លាតនិងម៉ត់ចត់ទុកសំណាងដែលបានពីការងារដំបូងជាទឹកសន្សើមសម្រាប់ជួយឲ្យផ្កាក្រពុំរីកបានមិនមែនជាទឹកទន្លេដែលត្រូវបណ្ដែតផ្កាឲ្យហូរទៅដោយគ្មានទឹះដៅនោះឡើយផ្កាខ្ញុំតំណាងឲ្យក្តីស្រមៃរបស់អ្នកការងារដំបូងមិនចាំបាច់ត្រូវតែជាការងារក្នុងក្តីស្រមៃនោះទេសម្រាប់ការងារដំបូងបើអ្នកមិនសំណាងបានធ្វើការងារក្នុងផ្នែកនៃជំនាញដែលអ្នកស្រឡាញ់ក៏គ្រាន់តែទទួលជោគវាសិនទាន់មានឱកាសហើយថែវារហូតដល់ឱកាសខ្លាយជារបស់អ្នកនៅពេលដែលឱកាសមកដល់អ្នកនឹងត្រូវធ្វើការសម្រេចចិត្តដោយមិនស្ទាក់ស្ទើរក្នុងការចុះពីកម្មចិនដើរនៃការងារក្នុងផ្នែកណាមួយដែលអ្នកកំពុងធ្វើហើយទៅចាប់ផ្ដើមឡើងកម្មចិនដើរថ្មីមួយទៀតឡើងពីកម្មទី1ម្ដងទៀតដើម្បីទៅមើលទេសភាពពីទីខ្ពស់នៃជ្រុងមួយដែលអ្នកប្រាថ្នាចង់ឃើញការឡើងកម្មចិនដើរថ្មីវានឹងមិនធ្វើឲ្យអ្នកបាត់បង់ទំនុកចិត្តឡើយផ្ទុយទៅវិញអ្នកនឹងមានមោទនៈចំពោះខ្លួនឯងដែលអ្នកអាចឈានទៅដល់កម្មចន្ទដើរទី1នៃក្តីស្រមៃបានដោយមិនវង្វេងផ្លូវក៏មិនអាចមានវិបដិសារីទៅថ្ងៃក្រោយការដើរទៅតាមការកំណត់គោលដៅរបស់ខ្លួនឯងអ្នកនឹងមិនស្រពិចស្រពិលថាតើទេសភាពនៅទីខ្ពស់ដែលអ្នកនឹងឃើញនោះមានរូបភាពបែបណាទេព្រោះគ្រប់ចាំងវានៅក្នុងការគ្រោងទុករបស់អ្នកជានិច្ចជ្រុងមួយដែលអ្នកចង់ឃើញនៅរងចាំបង្ហាញខ្លួនចំពោះមុខអ្នកជានិច្ចរងចាំតែការទៅដល់របស់អ្នកតែប៉ុណ្ណោះជាចុះការចុះពីកម្មចន្ទដើរដែលអ្នកមិនចង់ឡើងនិងមិនធ្វើឲ្យអ្នកមានវិបដិសារីនោះទេព្រោះក្តីសុខដែលអ្នកអាចចាប់យកក្តីស្រមៃបានទើបជាស្នាមញញឹមនិងជោគជ័យពិតប្រាកដកុំស្ដាយលៀបសក្ការៈដែលបានបន្តិចបន្តួចពីភពសំណាងទាំងនោះអីព្រោះសំណាងមិននៅជាកម្មសិទ្ធិរបស់អ្នកណារហូតឡើយតែសមត្ថភាពពិតនឹងនៅជាមួយអ្នករហូតទៅវានឹងល្អបំផុតបើអ្នកមានសំណាងផងនិងមានសមត្ថភាពផងកុំស្ដាយកម្មចន្ទើ2-3កម្មដែលអ្នកទើបតែចាក់ចេញព្រោះថាបើអ្នកពិតជាមានលំនឹងរឹងមាំនៅលើជំនាញរបស់អ្នកពេលវេលាសំណាងនិងឱកាសនឹងជួយឲ្យអ្នកលោតផ្លោះកម្មនៃចន្ទើថ្មីរបស់អ្នកមិនខានចាំកុំថយក្រោយព្រោះមិនអាចទៅមុខត្រូវថយក្រោយដើម្បីទៅមុខថយក្រោយជោគលំនឹងហើយលោតហក់ទៅមុខវិញឲ្យលឿន